បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូបេសកកម្មរុករករបស់យើងហើយនៅក្នុងនេះមិនមែនជាការរុករកទៅកាន់កន្លែងណាទេគឺជាកម្មវិធី Talk Show មួយតាក់ទងទៅនឹងអ្នកឆ្នៃម៉ូដដ៏ល្បីល្បាញនៅក្នុងស្រុកខ្មែរហើយខ្ញុំជឿថាបងប្អូនដែលកំពុងតាមទស្សនានេះប្រកបជាបានស្គាល់ហើយគឺលោកអែនរៀមមែនណាគាត់មិនត្រឹមតែល្បីនៅស្រុកខ្មែរទេគឺល្បីនៅថៃទៀតអញ្ចឹងយើងមើល Facebook នេះឃើញគាត់ឆ្នៃម៉ូតថ្មីនឹងគឺប្លែកមែនតើបាទរហូតមិនធំតែខ្មែរយើងតសាហិញជេទេគឺដល់ថៃទៀតបាទអញ្ចឹងខ្ញុំអត់ចេះភាសាថៃទេប៉ុន្តែបងក៏ចេះភាសាថៃអញ្ចឹងតាក់ទងនឹងរឿងហ្នឹងហើយចង់សួរឬក៏ការយល់ឃើញរបស់បងតាក់ទងនឹងការឆ្នៃម៉ូតរបស់លោកអែមរៀមតើវាយ៉ាងម៉េចដែរថៃក៏យកទៅគេតសាដល់ហើយបាទអញ្ចឹងការតសានឹងយ៉ាងម៉េចខ្ញុំអត់ចេះភាសាថៃទេអញ្ចឹងឲ្យបងគាត់មានមតិយោបល់យល់ឃើញខ្លះខ្លះតាក់ទងទៅនឹងភាសាថៃដែលបងបានអានដែរមិនអញ្ចឹងហ៎បងស្ដាប់តែគេបានស្ដាប់បានអីដែរណាអានខមមិននឹងមកអញ្ចឹងណាបាទអានខមមិនមិនគេលើកយកខមមិនជាភាសាខ្មែរមានន័យថាខមមិនជេរីគុណដល់ពេលខមមិនភាសាថៃភាសាវាមានទាំងរីគុណមានទាំងតសើមានទាំងបង្អាប់អូមានអញ្ចឹងណាបាទឥឡូវតាក់ទងទៅនឹងកន្លែងហ្នឹងគឺយើងទៅតែម្ដងមិនចាំបាច់អីយូទេអញ្ចឹងពីថ្ងៃនេះពីអ្នកបងចាន់ឌីអញ្ចឹងតាក់ទងនឹងរឿងហ្នឹងបងក៏បានឃើញព័ត៌មានដែរហើយខ្ញុំក៏បានឃើញដែរហើយមុននឹងចូលទៅចំណុចមួយដែលយើងឃើញនេះគាត់បានចូលទៅជួបជំទាវទៅចំណានបាទតាក់ទងនឹងរឿងកន្លងមកណាប្រាប់ថាជួបហើយចេញមកវិញអាយ៉ាល្បីលើសដើមបាទឥឡូវយ៉ាងណាយ៉ាងណីអញ្ចឹងសូមការយកឃើញមកបងតាក់តងទៅនឹងរឿងកន្លែងនេះបងខ្ញុំតាមការពិតបើនិយាយពីរឿងអែមរៀមនិយាយទៅមិនមែនទៅតែឥឡូវទេហើយយើងលើកយកឈ្មោះគាត់មកធ្វើការអធិប្បាយវិភាគសាស្ត្រនេះមិនមែនតោងក្លីបគាត់ទេណាមានន័យថាបើគិតពីភាពល្បីល្បាញមានន័យខ្ញុំក៏មាន friend របស់ខ្ញុំដែរបាទប៉ុន្តែក្នុងនាមយើងជាអ្នកវិភាគសង្គមឬយើងជាអ្នករិះគន់សង្គមយើងជាអ្នកតាមដានសង្គមបុគ្គលល្បីល្បីឬក៏បុគ្គលមិនល្បីក៏ឲ្យតែធ្វើទៅប៉ះពាល់ដល់គេហៅកិត្តិយសរបស់ជាតិបាទយើងត្រូវតែលើកយកឈ្មោះមកជាប្រធានបទសម្រាប់ការវិនិច្ឆ័យភាសាបាទអ្នកខ្លះគេថាជាប្រធានបទយកមកឈ្មោះគេអញ្ចឹងវារសាសិតទេយើងទទួលស្គាល់តែឈ្មោះប៉ុន្តែគាត់ថាតើគាត់នឹងជាជនជាតិអីបាទបាទបើសិនជាគាត់នឹងជាជនជាតិសៀមមិនខ្ចីចលុះមាត់ទេបាទនឹងហើយហើយបើគាត់ជាជនជាតិវៀតណាមក៏មិនខ្ចីចលុះមាត់ដែរសំខាន់គឺអ្វីដែលគាត់ធ្វើហ្នឹងវាមិនមែនជារឿងឯកជនផ្ទាល់ខ្លួនគាត់ទេវាពួកគាត់មនុស្សសាធារណៈបាទដូច្នេះហើយមិនខ្លាចឯងនឹងលើកយកឈ្មោះគាត់យកមកធ្វើការវេញញៃពីភាសានេះដែរបាទពីព្រោះវាប៉ះពាល់ដល់កិត្តិយសរបស់ប្រទេសជាតិវាប៉ះពាល់ដល់ជាតិសាសន៍វាប៉ះពាល់ត្រង់យើងដែរបើគេនិយាយថាអាខ្មែរមានន័យថាយើងក៏ជាខ្មែរដែរបាទពួកខ្មែរវាពួកវាប្រភេទមនុស្សចាប់ពីពហុវចនៈបាទហ្នឹងហើយអញ្ចឹងបាននេះថ្ងៃនេះយើងលើកយកប្រធានបទមកយកមកពិភាក្សាគ្នានិយាយរឿងនេះមិនមែននិយាយក្នុងន័យចង់កែតម្រូវគាត់ទេមនុស្សនេះបើនិយាយចំទៅលែងមានណាកែតម្រូវបានទេច្រើនដងហើយច្រើនលើច្រើនសាហើយប្រធានសមាគមសិល្បៈហៅទៅជួបហើយធ្វើកិច្ចសន្យាហើយតែទីបំផុតចេញមកលើដើមបាទហើយគាត់ថែមទាំងប្រើពាក្យថាជាសិទ្ធិសេរីភាពរបស់គាត់អញ្ចឹងណាបាទហ្នឹងហើយដល់អញ្ចឹងទៅយើងមិនដឹងចង់និយាយថាម៉េចប៉ុន្តែបើនិយាយអំពីប៉ះពាល់សក្តីខ្លៃធ្នូរបស់ជាតិសាសន៍មួយគឺចាំបាច់យើងត្រូវតែលើកយកឈ្មោះរបស់គាត់យកមកពិភាក្សាគ្នាមកនិយាយពីរឿងហ្នឹងបាទមិនមែនទៅតែពេលឥឡូវទេណារយៈពេល1ឆ្នាំហើយដែលវ៉ាន់យូនីសិនបានចាប់ដើមបេសកកម្មរបស់ខ្លួនហើយខ្ញុំធ្លាប់និយាយទៅនៅខេត្តកំពតហើយគុំស្វឺអង្គុយនិយាយក្រោមដើមឈើពាក់ព័ន្ធទៅនឹងការឆ្នៃសម្លៀកបំពាក់ឆ្នៃមួយរបស់គាត់ហ្នឹងហើយយើងបាននិយាយរឿងហ្នឹងដែរមានន័យថារឿងនោះយើងនិយាយក្នុងន័យស្រាលហើយមានន័យបច្ចេកមកដបងឯងភ្លាវបន្តិចបាទបើមនុស្សនេះជាមនុស្សដែលមិនមានបុគ្គលណាអាច
កែក្បាលគាត់បានព្រោះគាត់គិតថាសិទ្ធិសេរីភាពរបស់គាត់គាត់យកសិទ្ធិសេរីភាពមកយកជាគេហៅថាជាប្រតិបមួយសម្រាប់ព្រឹសផ្លូវប៉ុន្តែមិនដឹងព្រឹសផ្លូវទៅណាទេសិទ្ធិនឹងប្រើយ៉ាងម៉េចសិទ្ធិសេរីភាពរបស់គាត់នោះគឺគេចេញមកគឺវាប៉ះពាលដល់សេចក្តីថ្លៃថ្នូរនៃកិត្តិយសរបស់កម្ពុជាតែម្ដងបាទឥឡូវបើយើងនិយាយអំពីការច្នៃម៉ូដយើងទទួលស្គាល់ហើយការច្នៃម៉ូដវាប្រើពាក្យតែច្នៃមានន័យថាអ្វីអ្វីវាមិនដូចអាសម្រុកដើមទេវាបន្ថែមបន្ថយគិតសមាសសម័យដែរណាបាទសេចក្តីសមាសសម័យរបស់អ្នកច្នៃម៉ូដអ្នកឌីហ្សាញហ្នឹងបាទហើយដល់ពេលយកមកធ្វើឲ្យវាហួសអំពីការពិតអានេះវាចូលដល់គេហៅថាវាជារឿងមួយដែលមិនអាចទទួលយកបានបាទបាទនិយាយចំទៅគឺការធ្វើរបស់គាត់នឹងពីមួយករណីទៅមួយករណីគឺនិយាយចំមិនដូចគេហ្មងបាទឥឡូវចេះយើងនិយាយពីរឿងច្នៃម៉ូតច្នៃម៉ូតនឹងមានន័យថាច្នៃម៉ូតគឺថាយើងមានកំណត់អាប់ដេតច្នៃម៉ូតមួយហើយវាតែងតែមានក្រុមហ៊ុនមួយចូលទៅទិញយកអាម៉ូតរបស់យើងនឹងយកទៅច្នៃដើម្បីឲ្យគេស្លៀកពាក់បាទប៉ុន្តែម៉ូតរបស់អែមរៀមនេះខ្ញុំមិនដឹងឃើញអាណាទិញយកទៅពាក់សោះវាអត់មានមែនវាភ្លឺចេញមកតែឯងចឹងទៅណានឹងពីណាបើមានអ្នកទិញទៅប្រើទេដូចមានខាងឥឡូវមានបកគលណាដែលហ៊ានអត់អាពាក់សិតតាអាប្រដាប់លេងនេះហាលកៅអៅដបងនេះហាលកៅអៅអូហាលកៅអៅប្រកហាលកៅអៅពេញកកហើយដាក់ស្បៃយ៉ាងតិចតិចចឹងទៅហើយមានស្បៃទៅអាហ្នឹងអានទី1ហ្នឹងដល់ចេញអាម៉ូតទី2នេះមានអាកតបជួតជើងយើងហ្នឹងបាទកណាត់ជើងរបស់នេះហ្នឹងទាំងហ្នឹងហ្នឹងឯងបាទមុខក្រោយចឹងទៅវាជាកំណត់ឈុតលីលីមិនមែនជាកំណត់អាប់ដេតឬក៏ច្នៃប្រឌិតអីសម្រាប់ឲ្យគេយកទៅពាក់តាមទេបាទហ្នឹងយកទៅពាក់មិនហ្នឹងមនុស្សហ្នឹងគឺទាញចំណាប់អារម្មណ៍បាទទាញចំណាប់អារម្មណ៍ដោយសារទី1អំនួតទៅខ្លួនឯងគឺជាអ្នកដែលបានរៀននៅស្រុកបរាំងបណ្ឌិតឆ្នៃម៉ូតស្រុកបរាំងតែมันបានស្មើខួរក្បាលរបស់ក្មេងហៀសបោនៅស្រុកម៉ែផងមានបានសេចក្តីថ្លៃថ្នូរអីបានប្រទេសជាតិមនុស្សឯងមើលឃើញតើតើគាត់ទង្វើគាត់ធ្វើបានអីដល់ប្រទេសជាតិអត់ដូចជាមិនបានទេហើយមានមនុស្សមួយក្រុមទៀតចេញការពារគ្រប់ត្រួតសិទ្ធិណាគាត់សុំយកសិទ្ធិភេទទី3របស់គាត់កុំឲ្យគេមើលងាយគេឲ្យសិទ្ធិទីភេទទី3របស់គាត់ហ្នឹងមានណាមើលងាយគាត់បើនិយាយពីសិទ្ធិអ្នកប្រើគាត់ប្រើតែប៉ុន្តែគេមានចៃនឹងសិទ្ធិកុំឲ្យវាប៉ះពាល់គេយុះគេប៉ះពាល់អ្នកនោះជុំវិញឬក៏ប៉ះពាល់សង្គមជាតិអាហ្នឹងសិទ្ធិឥឡូវយើងមើលមកតើទង្វើរបស់គាត់ធ្វើហ្នឹងសប្ដងថ្ងៃហ្នឹងទង្វើគាត់ធ្វើហ្នឹងតើមានផ្ដល់ប្រយោជន៍អីដល់ជាតិអត់វាឃើញថាគេតែធានាជាពិសេសមិនត្រឹមតែបងប្អូនក្នុងស្រុកទេខ្មែរដូចគ្នាទេសូម្បីតែបរទេសនោះពិសេសឥឡូវយើងនិយាយបកចូលទៅដល់រឿងសៀមវិញបាទខ្ញុំហៅសៀមចាំព្រោះទម្លាប់ខ្ញុំហៅអញ្ចឹងបាទថៃគេយករូបភាពគាត់នេះយកទៅហើយគេធ្វើជាព័ត៌មានអូធ្វើជាព័ត៌មានខ្ញុំមិនសូវយល់ថៃខ្ញុំមិនបានស្ដាប់គេធ្វើជាព័ត៌មានប៉ុន្តែអារូបដែលពាក់អាកតោបជូតជើងកណាត់ជូតជើងហ្នឹងវាបើគិតទៅវាប្រហែលជាសព្ទាមកហើយมันមានការចាប់អារម្មណ៍ទេក៏ប៉ុន្តែអ្វីដែលទៅទៅផ្ទុះការចាប់អារម្មណ៍ហ្នឹងគឺពេលដែលព័ត៌មានថៃហ្នឹងយកទៅផ្សព្វផ្សាយហ្នឹងមានន័យថាគេផ្សាយថាអែមរៀមនេះគឺជាអ្នកឆ្នៃម៉ូតមកពីប្រទេសបារាំងអូនឹងឯងគេផ្សព្វផ្សាយអញ្ចឹងភាសាថៃមកមែនបាទភាសាថៃហ្នឹងឯងគេថាគាត់ជាអ្នកច្នៃម៉ូតឌីហ្សាញម៉ូតអីពីប្រទេសបារាំងអញ្ចឹងទៅមានសញ្ញាបត្រអីត្រឹមត្រូវអញ្ចឹងណាហើយពេលគាត់ធ្វើទង្វើនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមិនមានប្រជាជនកម្ពុជាណាពេញចិត្តទេមានតែចូលខមមិនជេរគាត់អូហើយគាត់ប្រើការគេហៅថាប្រើការមិនតតបាទអារម្មណ៍របស់គាត់ណាបាទគាត់និយាយមានន័យថាទោះបីគេជេរគាត់យ៉ាងណាក៏ដោយគាត់មិនចេញតបតទេគឺគាត់មានសិទ្ធិសេរីភាពរបស់គាត់ក្នុងការធ្វើអ្វីដែលគាត់ចង់ធ្វើអានឹងភាសាថៃដែលគេផ្សាយហើយក៏មានខមមិនផ្សេងផ្សេងគេបាននិយាយថាខមមិនក្នុងការពេញចិត្តនេះបើសម្រាប់ប្រជាជនកម្ពុជាមានតែចូលជេរមានតែចូលរិះគន់មានតែចូលមកថាឲ្យអញ្ចឹងបាទតែគេលើកយកខមមិនជាភាសាថៃគេលើកយកខមមិនជាភាសាថៃមានតែថៃមានថៃឈួតខ្លះនិយាយអញ្ចឹងបាទគេចូលខមមិនថាគ្រប់ត្រការច្នៃម៉ូតនេះជាកំណត់អាប់ដេតផ្លេកៗរបស់គាត់ដែលគ្មានបកគលណាហ៊ានធ្វើតែអញ្ចឹងអានឹងទី1ហើយមួយទៀតគេថានេះគឺជាម៉ូតសម្លៀកបំពាក់របស់ខ្មែរដើមអូដើមមានអញ្ចឹងដែរមុនណាបាទឲ្យគួរឲ្យអែមរៀមថែរក្សាម៉ូតនឹងទុកទៅអាហ្នឹងគេលោមាន
ចារក្នុងសាលាចារឹកអីទេបាទហ្នឹងហើយគាត់មានវត្តសាសលោកមានដែរមានសម្លៀកបំពាក់សម័យគាត់ធ្លាប់ចេញប្រតិកម្មហើយប្រតិកម្មនឹងគេគាត់ថានេះម៉ូតសម្លៀកបំពាក់នេះនៅក្នុងជាងប្រាសាទមានអាកាលពីមុនណាដែលគេប្រតិកម្មគាត់ណារហូតដល់ខាងប្រធានសិល្បៈហៅទៅជួបណាទេអាពាក់នេះឬអត់មានក្នុងជាងទេបងអាពាក់កណាត់ជួលនៀបជួលជើងហ្នឹងអានេះចេញអាវល់ក្រោយរបស់គាត់នេះអាកណាត់ជួលជើងហ្នឹងមានន័យថាហ្នឹងវាជាការផ្កើនជាមួយនឹងបំរាមរបស់យើងមានន័យថាគេហាមគាត់មិនឲ្យធ្វើអញ្ចឹងគាត់ទៅរកស្អីឲ្យវាប្លែកមកដើម្បីអីទាញចំណាប់អារម្មណ៍ឲ្យវាផ្កើនមនុស្សនេះបើនិយាយចំណាស់គឺមនុស្សផ្កើនចារឹកមនុស្សនេះគឺផ្កើនខ្លាំងណាស់មនុស្សនេះបើនៅក្នុងខ្មែរក្រហមគេលេងកសាងហើយបាទក្បាលដំបងជាប់ឬក៏ក៏នឹងកុលមុងអាស័យហើយព្រោះគេកសាងមនុស្សនៅក្នុងខ្មែរក្រហមគេមិនយកមនុស្សវាយចោលតែច្រឡំថាគេយកមនុស្សទៅវាយចោលគេយកទៅធ្វើស្វ័យតិចទៀនវិគុណខ្មែរក្រហមទី1ទី2នៅតែជេះមិនស្ដាប់គេអានឹងមិនទៅបាទនឹងចូលដល់ហ្នឹងហើយចូលដាវហើយអានឹងវាចរិតខ្មែរគឺចឹងសំអញ្ចឹងតាមពិតវិធានការដែលធ្វើមកបើសិនជាបុគ្គលនោះមិនមែនជាបុគ្គលល្បីមិនមែនជាបុគ្គលនៅក្នុងសាធារណៈមានមនុស្សគ្រប់ត្រួតច្រើនខ្ញុំខ្ពើមនិយាយមកមកខ្ញុំខ្ពើមនឹងចេញនេះគុណបាទក៏ប៉ុន្តែពេលដែលព័ត៌មានថៃផ្សាយមកថាម៉ូតសម្លៀកពាក់ដែលកំពុងតែឆ្នៃនេះជាម៉ូតសម្លៀកពាក់ដើមរបស់ខ្មែរហើយយើងស្ដាប់ភាសាថៃវ៉ាន់យើងវាយងក្តៅចិត្តខ្ញុំផុស Facebook ថាពីព្រោះពេលដែលថៃយើងផ្សព្វផ្សាយវាប៉ះដល់នេះអាយើងវាខ្មែរដែរនេះបាទថាតែវាឬក៏ចំអកឡើយវាខ្មែរណាដែលមានម៉ូតអញ្ចឹងបាទម៉ែណាដែលមានអាម៉ូតកតោបយកមកវ៉ាន់អញ្ចឹងបាទខ្មែរវាមានដែរមានតែប៉ឹងល្វែងលើបន្តិចអញ្ចឹងទៅឬក៏ប្រលេងវិញលើទៅតាមរូបអប្សរាណាបាទហ្នឹងហើយហើយបើមិនអញ្ចឹងទេក៏ប៉ឹងអាក្រមអីអញ្ចឹងទៅបាទវាធ្វើណាតាមពិតមនុស្សនៅក្នុងសម័យអតីតកាលបើចង់យកអាទម្រង់ដើមនេះយកមកឆ្នៃឆ្នៃបន្ថែមបន្តិចតិចស្អាតមែនទេស្អាតរបស់របស់យើងតាំងពីដើមសម័យអង្គរមកសម័យលង្វែកមកពីសម័យអរិញណែអដងមកគេមានសម្លៀកបំពាក់ម៉ូតអស់ហ្នឹងច្រើនណាចុះមិនបានចាំបាច់ទៅយកអាកាតុបធ្វើវិញវងយកចំណាប់អារម្មណ៍អញ្ចឹងទៅអីចង់ល្បីតែក្នុងរឿងថោកទៀតអត់ចង់ល្បីក្នុងរឿងដែលថ្លៃធ្នូពេលគេជេរច្រើនវាទៅជាមោទកភាពទៅគេជេរច្រើនប៉ុន្តែមនុស្សដែលរកស៊ី MMO គេធ្វើអញ្ចឹងមនុស្សចូលក្នុង comment ច្រើនអានោះអាខាង YouTube គេអត់ដឹងទេខាង YouTube ទៅអូគេចាប់អារម្មណ៍អញ្ចឹងតែមាន comment ច្រើនគេថាវីដេអូល្អចាប់អារម្មណ៍ណាចាប់អារម្មណ៍ហើយបានគេ comment ច្រើនណែវាចូលចិត្តធ្វើអញ្ចឹងវាធ្វើអាឈួតលីលាអញ្ចឹងហើយអញ្ចឹងមនុស្សយើងធម្មតាតែកណ្ដាប់ភ្លឺភ្លឺទោះបីមកមិនក៏ចូលទៅចុចជេរតិចដែរមើលតិចដែរវាយូរដល់ M នេះអារបៀបហ្នឹងអញ្ចឹងមានន័យថាមនុស្សស្ដាប់ពេលសម័យដែលធ្វើ MMO ហ្នឹងសប្ដងនេះអ្នកដែលធ្វើមេតិកាល្អល្អចែកម្លេះដល់សង្គមសឹងថាថយទៅដេកអស់ពីព្រោះអីបើរកទំនុកអីអត់ឃើញឥឡូវរំដួលលើកឈ្មោះរំដួលមកនិយាយឲ្យតែកន្លែងណាក្រកន្លែងណាអីទៅណាអានោះមានផ្នែកមួយចង់ទៅជួយមនុស្សក្នុងបើខណៈគាត់លូកដៃចូលទៅចាប់ក្មេងហ្នឹងពុបទៅមានអ្នកដែលចូលចូលតាមក្រោយគាត់អញ្ចឹងជួយអញ្ចឹងទៅប្រើពាក្យចូលចូលថាអីដាក់ជួយអាណាជួយអាហ្នឹងខ្ញុំថាចូលចូលអញ្ចឹងទៅហ្នឹងហើយអញ្ចឹងក្រមានពេញប្រទេសអត់ជួយទេបើថាឃើញតែរំដួលទៅកន្លែងណាហើយគឺទៅកន្លែងហ្នឹងបុកទៅក្មេងទៅបន្តែល្អដែរដល់ស្អីគាត់បានមានបានមួយគ្រានឹងដែរអញ្ចឹងណាទុកទីទៅតតគេទៅហ្នឹងវាមានប្រយោជន៍បានប្រហែលថ្ងៃមិនដឹងទេណាហ្នឹងហើយមានប្រយោជន៍ប៉ុន្តែកុំអង្គុយឲ្យគេជួយអាហ្នឹងរំដួលគាត់ទៅផ្លូវហ្នឹងមានន័យថាទៅផ្លូវដែរទៅផ្លូវដែលជួយមនុស្សហើយមនុស្សមើលគាត់ក៏ច្រើនដែរពីព្រោះរឿងសប្បុរសធម៌នេះមនុស្សក៏ចូលចិត្តអញ្ចឹងណាមនុស្សចូលចិត្តធ្វើបុណ្យធ្វើទានតែធ្វើបុណ្យពេលខ្លះមិនសូវត្រូវផ្លូវទេច្រើនតែកន្លែងណាទៅជួយញុកក្បាលគេទៅជួយហ្នឹងហ្នឹងថាមានប្រយោជន៍តែអារបស់នេះអត់ប្រយោជន៍សោះពេលខ្លះល្បត់នេះដែលមិនមានប្រយោជន៍សោះត្រូវបានគេមើលរាប់រាប់អីគេគន់ចំណែនដែរពេលខ្លះហេតុអីបានអញ្ចឹងហេតុអីបានរឿងដែលវាអសកម្មវាត្រូវជាយើងទទួលយកបានចុះអាទង្វើល្អល្អរឿងល្អល្អដែលយើងខំធ្វើទៅដើម្បីចែករំលែកឲ្យសង្គមយើងវាដើរទៅមុខបានគេហៅថាវារីកចម្រើនទាន់សម័យដូចគេវាទៅអត់រួចវាទៅមើលខួរក្បាលយើងវាទទួលយកតែសម្រាមបា
យើងយកអាធុងសំរាមនោះមកដាក់ក្នុងក្បាលយើងហ្នឹងខ្ញុំហ៊ានទូទាយថាអ្នកឯងកុំសង្ឃឹមថា2050អីណាទៅជាប្រទេសស៊ីវិល័យកុំនៅមើលស្ថានភាពបច្ចុប្បន្នភ្លេចភ្លេចខ្លួនហ្នឹងប្រហែល2024ដល់36ឆ្នាំនេះហ្នឹងបាទ4អាណត្តិកន្លះហ្នឹងផ្លត់ប៉ប៉ប៉ហក់ទៅមរិសអត់ចឹងមកផ្លែតដល់បាទឆ្នាំ5ឆ្នាំទៀតនៅសល់20ឆ្នាំបាទ5ឆ្នាំទៀតសល់15បាទយើងរាប់តចំនួនទៅអស់ហើយហើយមរិសគ្មានតាន់អាប់ដេតអីផងណានៅជា idol របស់អ្នកទាំងអស់គ្នាគឺអញ្ចឹងហើយតែមើលយុវជនក្មេងៗមានអាចុះឲ្យអាក្មេងតូចតួយណាមានអាចុះអាបរិយអាលេខទីនេះនឹងប្រហុយពេញទឹកពេញនៃទាំងក្មេងដែលរៀនទាំងពីមនុស្សធំធំយុវជនអីទៅក្នុងអស់ដាក់ចាក់មកច្រើនណាស់មនុស្សឯងចាប់អរំអត់មានគេសួរសំណួរមកខ្ញុំមកប៉ុន្តែគាត់សំណួរវារសើបគេសួរថាបងម្នាក់នេះមិនមែនជាជនជាតិកម្ពុជាខ្ញុំមិនចង់ឲ្យគេប្រើពាក្យហ្នឹងទេបាទកាលណាប្រើពាក្យហ្នឹងវាចូលដល់គេថាបំបែកបំបាក់គ្នាឬក៏ញុះញង់ឲ្យស្អប់ឬក៏អើគ្នាអញ្ចឹងណាបាទអានឹងទី1សំណួរទី1គេសន្និដ្ឋានម្នាក់នេះគឺមិនមែនខ្មែរទេគេអាចសន្និដ្ឋានគាត់ជាកាត់យួនកាត់សៀមឬកាត់អីមួយជាជាតិសាសន៍មួយដែលមិនចេះស្រឡាញ់ខ្មែរមានន័យគេមកបំផ្លាញខ្មែរបាទតែយើងអត់ចង់ឲ្យគេយល់ទៅផ្លូវហ្នឹងទេបាទមានន័យថាកែលម្អគាត់បានកែមកកុំទៅជន់គាត់រហូតដល់អាចចឹងវាចូលដល់គេហៅថាការរើសអើងជាតិសាសន៍យល់ណាប៉ុន្តែខ្លួនគាត់ហ្នឹងបើគាត់នៅតែមិនកែទេអាហ្នឹងមានន័យថាការដែលគេវាយប្រហារត្រូវឲ្យព្រោះគាត់មកធ្វើមនោគមវិជ្ជារបស់ជាតិសាសន៍ដីបំផ្លាញខ្មែរបំផ្លាញបើវប្បធម៌គាត់មានមុខមានមាត់ជាងគេខាងផ្នែកបង្ហាញអាហ្នឹងគឺសំលៀកបំពាក់មិនផ្នែកបព្វធម៌ប្រពៃនេះដល់ពេលគាត់ទៅឈួតប្រកាច់ចឹងហើយអញ្ចឹងមនុស្សគឺទៅតាមហ្នឹងបើដល់ពេលអ្នកមើលគាត់ទទួលយកទិន្នន័យបើអាហ្នឹងទី1ទី2គេថាបងមនុស្សនេះប្រហែលជាមានកម្រងការរបស់អ្នកណាម្នាក់គេឲ្យធ្វើអញ្ចឹងយើងអត់ចង់ឲ្យនិយាយពាក្យហ្នឹងបាទយើងអត់ចង់ឲ្យនិយាយពាក្យហ្នឹងទេកុំឲ្យទៅចោតបណ្ដាក់បន្ទុកទាំងរដ្ឋាភិបាលឬក៏មនុស្សធំធំមានអំណាចទៅរៀបចំរឿងហ្នឹងវាអត់ត្រូវក៏បរទេសណាមករៀបចំអីណាមិនមែនទេគឺចរិតអតចរិតរបស់មនុស្សគាត់ហ្នឹងគឺគាត់ចេញមកភ្លាវអញ្ចឹងខ្លួនឯងហ្មងកុំឲ្យយកអាចំណុច2ហ្នឹងមកនិយាយកណ្ដាលចំណុច2ហ្នឹងមកនិយាយធ្វើឲ្យមនុស្សខ្មែរបែកបាក់គ្នាលែងមានការកែលម្អគ្នាហើយអញ្ចឹងវិធីមានតែមួយកម្ចាត់គេចោលអញ្ចឹងខាងប៉ាក់អញស្អប់ឯងប៉ាក់ឯងស្អប់អញអញ្ចឹងវាបែកមនុស្សខ្មែរបែកចេញពីព្រះអញ្ចឹងយើងអត់ឲ្យមានអាហ្នឹងទេយើងបើចាត់ទុកថាគាត់ជាខ្មែរត្រូវហ៊ានចេញនិយាយមានន័យថានិយាយជាសាធារណៈហើយពេលខ្លះយើងក៏មិនខ្លាចអំពីការផ្ដឹករបស់គាត់ដែរព្រោះគាត់ទង្វើគាត់ចឹងមែនបាទអ្នកឯងកុំយល់ខ្ញុំវាយប្រហារអ្នកឯងណាឯងមើលទង្វើអ្នកឯងវិញបាទមើលទង្វើអ្នកឯងអ្នកឯងធ្វើត្រូវអត់តើទង្វើអ្នកឯងផ្ដល់ប្រយោជន៍អ្វីឲ្យជាតិខ្លះទង្វើអ្នកឯងផ្ដល់ប្រយោជន៍អ្វីឲ្យជាតិសាសកម្ពុជាខ្លះណែព័ត៌មានគេចុះមកអ្វីដែលយើងឈឺចាប់បំផុតនោះគឺគេអភិរក្សសម្លៀកបំពាក់ខ្មែរពីដើមខ្មែរពីដើមណាមានស្លៀកកតោបាទក្រៅក៏ហើយតែនិយាយខ្ញុំចេះតែប្រើអំពើហិង្សាក្នុងសម្ដីរបស់ខ្ញុំពីមកពីអីពេលខ្ញុំស្ដាប់ភាសាថៃបានខ្ញុំឈឺក្បាលហួសចិត្តពេកបាទវាហួសចិត្តហើយហេតុអ្វីបានទៅពេលខ្លះពេលដែលយើងចាញ់រិះគន់បែរជាមានបុគ្គលមួយចំនួនគេថាសិទ្ធិសេរីភាពរបស់គេហែងចេះស្អីនិយាយតែចឹងវាពលែងអាសិទ្ធិសេរីភាពនោះវាដាច់ពង្រាខ្លាំងមែនតើទៅវាធ្វើឲ្យមនុស្សខ្មែរយើងលែងដឹងទិសសម្បត្តិអីលីលើលីលើដូចកញ្ចក់យើងពុលជាមួយនឹងទឹកថប់ចឹងអញ្ចឹងសិទ្ធិវាខ្លាំងពេកសិទ្ធិពេកសិទ្ធិវាហួសពីភាពត្រឹមត្រូវសិទ្ធិវាហួសសំរុំសំមិនគិតចំណុចមួយអាសិទ្ធិរបស់យើងហ្នឹងអាមនុស្សធំនេះវាទទួលយកការពិតបានទទួលយកការពិតបានមានថាធ្វើចឹងមិនសមអាក្មេងហ៎ដែលវានៅគួរក្បាលវាទៀតវាកម្រិតនៃការយល់ដឹងវាទៀតវាថាថាធ្វើចឹងត្រូវហីដល់ពេលវាថាចឹងថាត្រូវដូចវាថាត្រូវវាស្លៀកពាក់ខោចសិចស៊ីចឹងទៅវាថាសិតវាហេហើយចុះនោះមិនធ្វើបានដល់ពេលយើងចេះគិតពិចារណាយើងថាធ្វើនោះមិនត្រឹមត្រូវទេអានឹងវាជាឈ្នួនមួយបញ្ឆេះបញ្ឆេះអាភិបសិកស៊ីហ្នឹងបាទបញ្ឆេះកើតឲ្យមានការចាប់រំលោភហេះរំលោភហើយដល់ពេលមិនព្រមសម្លាប់
អានឹងសិតតែឫសគល់តែពេលអ្នកឯងមិនគិតដល់ជ្រុយក្រោយនឹងអ្នកឯងគិតតែពីថាសិទ្ធិខ្ញុំខ្ញុំស្លៀកសិចស៊ីរឿងរបស់ខ្ញុំហើយចាំមិនមើលអាភ្នែកមនុស្សមើលវាមានភ្នែកអ្នកមើលទាំងសុចរិតនិងទុច្ចរិតបាទមិនយ៉ាងអេអាទុច្ចរិតហ្នឹងឯងណាឃើញវាប៉ងមួយដល់ពេលអាសុចរិតមើលស្អាតណាស់បែកសើបាទតែអាទុច្ចរិតដើមអ្នកឯងកាត់ព្រៃអញមិនងាប់បាត់ងាប់ហ្នឹងនោះចឹងអញ្ចឹងហើយសិទ្ធិសេរីភាពបញ្ចេញស្អីបញ្ចេញទៅប៉ុន្តែឲ្យដឹងនេះអាផលប៉ះពាល់ផលប៉ះពាល់ខាងក្រោយតែបើគេចាប់លោកអត់ងាប់មនុស្សមកប្រទេសទេងាប់នាងឯងនោះអានឹងយ៉ាងអានឹងសិតខ្ញុំតាតែដល់ពេលទីហោរឥឡូវស្លៀកអញ្ចឹងសិតខ្ញុំតានេះប៉ះពាក្យរបស់អញអញខ្មែរដែរបាទគេនិយាយមកពីពាក់ព័ន្ធនឹងខ្មែរអញខ្មែរបាទអញចេះឈឺចាប់អ្នកជាមនុស្សសាធារណៈហេតុអីបាននិយាយប្រើពាក្យមនុស្សសាធារណៈកំណត់នៃការឆ្នៃមកឬចេញឈ្មោះជាបណ្ឌិតបាទវាចូលជាបុគ្គលម្នាក់ដែលអស់ចាស់ហើយមិនអញ្ចឹងមនុស្សធម្មតាទៅរៀនបានអីណាសញ្ញាបត្រពីស្រុកបារាំងមកប៉ុន្តែអត់បានយកអ្វីមកជាប្រយោជន៍ដល់សង្គមបន្តិចសោះទី1ទី2គ្មានបានបង្កើតក្រុមហ៊ុនណាមួយឆ្នៃម៉ូដឲ្យមនុស្សខ្មែរស្លៀកពាក់សោះអត់បាទបានតែឃើញទៅចូលរួមជាមួយនឹងអាសមាគមសិល្បៈឬក៏បទចម្រៀងរបស់ស្អីគេណានោះនឹងចុះអីអញ្ញែអញ្ញៃវិញទៅហើយវាត្រូវនឹងអាមនុស្សទាំងអស់នឹងវាសិតសម្រាមទៅទៀតទទួលយកមនុស្សអញ្ចឹងទៅបើខ្ញុំដេញចេញកម្មវិធីតែទៅឆ្ងាយកុំឲ្យខូចកម្មវិធីប៉ុន្តែមកពីអីមនុស្សទាំងអស់នឹងសិតមនុស្សប្រភេទអញ្ចឹងបាទទទួលយកវាឆក់គ្នាដែកឆក់ដែកណាតកៅជាមួយនឹងអាចណាហ្នឹងហើយរុយជាមួយនឹងអាគ្រឿងស្មោកគ្រោកហ្នឹងវាចូលចិត្តវាស៊ីគ្នាមនុស្សឯងអញ្ជើញជាវកិត្តិយស1000នាក់បាទហើយចុះបើសិនតែមានភ្ញៀវកិត្តិយសម្នាក់ទៅចូលកម្មវិធីរបស់មនុស្សឯងទៅដល់សាស្លៀកលីអូអើទៅណោះបើមនុស្សឯងយកមុខទុកណាបាទខូចខូចយើងមកចាស់កម្មវិធីហ្នឹងហើយយើងមកចាស់កម្មវិធីដល់ពេលអ្នកទៅចូលរួមធ្វើអញ្ចឹងមានអីវាទាញចំណាប់អារម្មណ៍មានគេលេងចាប់អារម្មណ៍លើម្ចាស់កម្មវិធីហ្នឹងមនុស្សឯងឡើងឈរនិយាយបាទបងប្អូនខ្ញុំសូមអរគុណដែរបានបងប្អូនបងប្អូនមកចូលរួមទេចូលរួមស្អីគេមិនស្ដាប់មនុស្សឯងមែនទេបាទណ៎គេតែមើលអាស្លៀកលីអូពាក់អាវតនប់ដល់ចូលក្នុងកម្មវិធីឃើញទេវាទាញចំណាប់អារម្មណ៍ទៅវាខូចកម្មវិធីយើងអាហ្នឹងអញ្ចឹងបាទមនុស្សពេលខ្លះបរៀនដល់បណ្ឌិតក៏មិនសង្ឃឹមថាមនុស្សនឹងជាមនុស្សជាដែរបាទពេលខ្លះបណ្ឌិតខ្លះឈួតគេថាមនុស្សឆ្នៃម៉ូតគឺជាមនុស្សដែលមានកំណត់រវើរវាយមិនអញ្ចឹងបន្តែបាទរវើរវាយកែពីម៉ូតបុរាណឲ្យឆ្នៃតិចមកដើម្បីឲ្យគេស្លៀកដូចឬគេស្លៀកបានអាហ្នឹងអូខេអត់អីតែមកប្រភេទសំកដាត់ជូតជើងអាប្រដាប់ហាលកៅពាក់ពេញកកឲ្យវាមើលឲ្យអត់សមហ្នឹងតិចទៀតគេយកអារបស់កូនក្មេងឲ្យស្លៀកអីទៅបងបន្តក្មេងឲ្យចុះមិនថាវានិយាយចាំទៅយើងខ្ញុំធ្លាប់នៅប្រទេសថៃខ្ញុំមិនដែលឃើញមនុស្សឆ្នៃម៉ូតថៃណាមួយវាចេញមកភៀវភ្លើអញ្ចឹងគេមានតែកាត់សម្លៀកបំពាក់វិញស៊ីស៊ីមែនព្រមណាអ្នកឆ្នៃម៉ូតគេកាត់សម្លៀកបំពាក់ស៊ីស៊ីហើយបន្ទាប់មកគេមានអ្នកដេញថ្លៃគេអង្គុយជួយហើយអញ្ចឹងអ្នកស្លៀកម៉ូតរបស់គេនឹងដើរចេញមកចេញតែបើគេចាប់អារម្មណ៍គេមើលដល់ពេលចាប់អារម្មណ៍ដេញថ្លៃសម្លៀកបំពាក់ពណ៌នេះពណ៌នេះលេងបានលេងបានដើរមកហ្នឹងបុគ្គលស្លៀកនេះឈ្មោះអីឈ្មោះហ្នឹងគេដេញថ្លៃហ្នឹងឯងគ្មានដេញថ្លៃណាដេញថ្លៃស្អីចេញទៅតែឈួតលីលាពេញតកម្មវិធីរបស់គេហើយបន្ទាប់មកគេជេរទៅសិតអញចង់ធ្វើអីស្អាច់អញសិតបាទសិទ្ធិហ្នឹងហើយគេផ្ដល់សិទ្ធិឲ្យសិតកន្លែងណាសិតត្រង់តែភេទទី3គេគ្រប់អស់សម្ងៃគេមិនរើសអើងមកណាប៉ុណ្ណឹងឯងនឹងមិនដឹងខ្លួនទៀតអីបើថាមនុស្សនេះអត់កែទេហ្នឹងហើយបងបើតែនិយាយពីសិតហ្នឹងវាមនុស្សណាក៏គេត្រូវបានការពារដោយច្បាប់ដែរសិតមនុស្សប៉ុន្តែច្បាប់ក៏បានប្រាប់ដែរថាសិតយើងក៏ត្រូវមានដែនកំណត់ដែរមិនមែនសិទ្ធិសេរីភាពហួសដែនកំណត់ទេត្រូវមានដែនកំណត់បើសិតយើងដូចយើងច្រៀងក្រៅគេអញ្ចឹងយើងសិតយើងស្រាប់យើងច្រៀងទល់ភ្លឺមកអ្នកចិត្តខាងគេគេលួតបានបាទគេអត់គេដេកអត់បានទេបាទសិតខ្ញុំច្រៀងបាទសិតខ្ញុំច្រៀងហើយចុះសិតអ្នកដតីគេប៉ះពណ៌សិតគេបាទហើយថាសិទ្ធិខ្ញុំប៉ុន្តែបង្ហាញនៅគេនោះប៉ះពណ៌វប្បធម៌ប៉ះពណ៌ណប
គេឈ្មោះខ្មែរយើងតែគេគេចំអកលោកលើបងមានសាសអញ្ចឹងណាហើយអានេះអាណាគេវិញជាតិសាសអីហ៎មកពីណាណានោះខ្មែរហើយគេអបយអភិរិយទេគេថាកំបតោះគាត់បានថាហ្នឹងហើយអាហ្នឹងក្នុងខមមិនណាទ្រុសទ្រុសតែគេព័ត៌មានខ្សែមកហ្នឹងល្អណាស់មានកំណត់អាប់ដេតអាហ្នឹងបានន័យថាអាខមមិនហ្នឹងគឺជាមានឬមានទស្សនៈឈ្មោះរបស់មួយហ្នឹងបាទដល់ពេលអាប្រឈឺអាផាឲ្យអាខ្មែរដើមគឺសម្លៀកបំពាក់ចឹងហើយហ្នឹងមិនខុសទេហ្នឹងអាហ្នឹងអាហ្នឹងឆ្ងាញ់ណាស់បីឲ្យគ្នាដកមាត់ឯងមែនទេមើលក្តៅទៅពេលខ្លះយើងស្ដាប់ទៅយើងមានអារម្មណ៍ថាវាហួសចិត្តមែនទេមនុស្សម្នាក់មកធ្វើឲ្យខូចកិត្តិយសកម្ពុជាខ្ញុំក៏ខ្មែរដែរបាទដល់អញ្ចឹងវាចូលដល់អាធ្លុងហ្នឹងឯងជានរណាឯងមកពីណាអញមិនដឹងឯងមកពីណាជានរណាទេប៉ុន្តែអញមិនចោទឯងថាជាតិសាសន៍ណាប៉ុន្តែក្បាលឯងដឹងថាឯងជានរណាមិនអញ្ចឹងបាទសំណួរសួរថាវាជានរណាយើងចាប់ដើមមានការពិចារណាមួយបាទអញ្ចឹងទោះបីយើងដើមមិនត្រូវថាឯងជានរណាប៉ុន្តែក្បាលឯងដឹងថាឯងជានរណាឯងធ្វើដើម្បីអីបាទណែកុំថាខ្ញុំរើសអើងណាកុំថាខ្ញុំរើសអើងជាតិសាសន៍នេះនឹងអត់ទេនេះឯងមកបំផ្លាញកម្ពុជាក្នុងនាមយើងជាអ្នកវិភាគក្នុងនាមយើងជាអ្នកតាមដានសង្គមចេញវាយប្រហារនេះឯងបាទយើងមិនគ្រប់ត្រតង្វើហ្នឹងទេខ្ញុំឆ្ងល់មនុស្សខ្ញុំឆ្ងល់មែនទេខ្ញុំនិយាយទៅវាចូលដល់រឿងស្ថាប័នរឿងមន្ទីររឿងក្រសួងបាទតើវាមានមូលហេតុអីពាក់ព័ន្ធក្នុងរឿងហ្នឹងខ្ញុំអត់ទាន់យល់កន្លែងហ្នឹងពេលតែគាត់ចូលជួបជាមួយប្រធានសមាគមសិល្បៈដូចជាមានកិច្ចសន្យាណាមានកិច្ចសន្យាបន្ទាប់ពីការរីគុណលើកទី1របស់គាត់ហ្នឹងហើយគាត់មិនមែនមកលើកទេងូតាំងពីយូរហើយតាំងពីយូរហើយមួយឆ្នាំជាងហើយសន្យានោះជាអឡារឹកទៀតថាគាត់នឹងមិនធ្វើស្អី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 នេះប៉ុន្តែចុងក្រោយគាត់ចេញមកគឺគាត់មនុស្សនេះផ្កើនអានេះមើលលើមិញណារឹងរូសបើសិនជានិយាយពីខាងកិត្តិយសខាងបំផាក់កិត្តិយសអ្នកជួបហ្នឹងហើយបាទហ្នឹងហើយទៅជួបប្រធានទៅជួបអីហ្នឹងប្រធានសមាគមសិល្បៈពេលហ្នឹងចេញមកធ្វើដដែលអត់មានប្រសិទ្ធភាពអីណាអ្វីដែលយើងថាសមាគមសិល្បៈដល់តូចទៀតទៅចុះអត់មានសិទ្ធិអំណាចឬក៏មានច្បាប់អីត្រូវទៅចាប់ចងគាត់ឬក៏ទៅផាកពីនៃគាត់បាទក្រសួងពាក់ព័ន្ធនេះដែលគ្រប់គ្រងខាងប្រពៃនេះទំនៀមទម្លាប់នេះក្រសួងវប្បធម៌នេះបាទឬមើលក៏ខាងក្រសួងហ្នឹងក៏គាត់សិតដែរសិតចង់ដែរសិតអូសិតជាសេរីភាពហ្នឹងហើយគេទូទៅវាអាចណាយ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 អញ្ចឹងដែរអញ្ចឹងប៉ះណាយហេចូលចិត្តបើយើងក៏លេចមើលទៅក្នុងស្ថានភាពបែបហ្នឹងយើងមើលទៅឆ្នាំ2050ហ្នឹងលុយប្រហែលมันអាចទៅរួចទេគ្រាន់តែមនុស្សម្នាក់ធ្វើមិនបានមកក្នុងនៃចេតនាដែលខ្ញុំនិយាយនេះមិនមែនខ្ញុំរិះគន់ឬក៏ខ្ញុំចង់បាយបាហាឬក៏ខ្ញុំចង់ដកដានរដ្ឋាភិបាលឬមន្ត្រីពាក់ព័ន្ធឲ្យទៅចាត់វិធានការចាប់អគុកច្បាប់ទេយល់ទេក្នុងនាមខ្ញុំជាអ្នករិះគន់សង្គមមួយជាអ្នកវិភាគសង្គមមួយឬក៏ជាអ្នកដែលឈឺឆ្អែតរឿងសង្គមមួយខ្ញុំគិតថាបើវាធ្វើប៉ះពាល់ដល់កិត្តិយសជាតិណាមេធំធំហ្នឹងនៅក្នុងស្ថាប័នជាតិនេះក៏គិតដែរមិនមែនមិនចេះភាសាថៃទេចេះតាអាខមិនគេគ្រប់គ្រងថាធ្វើអញ្ចឹងត្រូវហើយណារឿងរបស់គាត់អានឹងពពួកឈួតគ្រប់គ្រងតែឈួតហើយប៉ុន្តែនោះអានេះជាសម្លៀកបំពាក់របស់ខ្មែរដើមគួរអភិរក្សថែសារទៅកុំជេរគាត់នេះអែខ្មែរណាស្លៀកកតួបចឹងហ៎មិនដឹងក្តៅក្រហាយពេលខ្លះអាយកចេះស្ដាប់ភាសាអំឈឺមកខ្ញុំមកពេលខ្ញុំនិយាយសម្ដីខ្ញុំពេលខ្លះអាក់ស្រួលហើយខ្ញុំមិនទៀមទាការគ្រប់គ្រងពីបងប្អូនណាទេហើយមិនស្ដាប់ខ្ញុំនិយាយទេតែអ្នកឯងប្រមាណមើលពេលបច្ចុប្បន្ននេះបើប៉ុណ្្នឹងមនុស្សម្នាក់ធ្វើអត់បាយចាបាទធ្វើអត់បាយក្រសួងពាក់ព័ន្ធផ្ដិតមេដៃហើយពីមិនមែនទៅមិនផ្ដិតមេដៃផ្ដិតមេដៃពេលទៅជួបនឹងកាលណាធ្វើកិច្ចសន្យាទៅផ្ដិតមេដៃមិនចឹងហ្នឹងហើយចេញមកលើដើមចេញមកលើដើមអស់ពីស្លៀកអាកតួបវ័ននេះស្លៀកអាកតួបនេះបន្តិចទៀតដល់ស្រាតហើយសិទ្ធិសេរីភាពអស់សង្គមកម្ពុជាបន្តិចទៀតវាឈានចូលដល់អញ្ចឹងការវិវត្តទៅរួចសម័យមុនចូលដល់ស្រាតសិទ្ធិបាទសិទ្ធិច្បាប់ចែងណាឯងដល់ស្រាតត្រូវជាប់គុកអត់ទេឡាវាអត់មាន
សិទ្ធិសេរីភាពទាំងអស់ប៉ុន្តែនោះមើលភ្នែកអ្នកប៉ុន្តែបើយើងនិយាយពីមនុស្សសិទ្ធិសេរីសិទ្ធិសេរីភាពរបស់អ្នកឯងជ្រឿងការ៉ាអូខេសិទ្ធិអ្នកឯងតែនោះវាចូលទៅជីកនោះអ្នកឯងស្រាទៅអត់មានប៉ះអ្នកណាទេតែប៉ះភ្នែកមិនមនុស្សដើរបិទភ្នែកណាមនុស្សបើកភ្នែកចឹងអាភាពអៀនខ្មាស់វាមិនចូលមកក្នុងភ្នែករបស់យើងសំឡេងឯងជ្រឿងមិនចូលទៅជីកខ្ញុំសិទ្ធិអ្នកឯងប៉ុន្តែថ្លង់ខ្ញុំហ្នឹងហើយហ្នឹងចឹងសង្គមយើងពេលបណ្ដោយអានិទានភាពនេះវាជារឿងមួយដែលយើងនិយាយមកច្រើនវីដេអូយើងមិនចង់និយាយទេនិទានភាពគាត់តែលើកដៃទៅផ្ទះសុំទោសរួយខ្លួនហេតុអ្វីបានមិនមានវិធានការឲ្យច្បាស់លាស់ពិតប្រាកដណាមួយយើងមិនមានចង់បន្ទុកបដាក់រដ្ឋាភិបាលឬក៏ក្រសួងពាក់ព័ន្ធណាមួយថាត្រូវតែចេញច្បាប់កាត់ទោសប្រហារជីវិតឬជាប់គុកមួយឆ្នាំពីរឆ្នាំមិនមែនទេយើងគាត់តែចង់ថាមានវិធានការឲ្យតឹងរឹងមួយបង្ក្រាបលើអាស្អីមួយដែលអសកម្មក្នុងសង្គមយើងបាទជាពិសេសធ្វើឲ្យប៉ះពាល់ដល់សង្គមយុវជនទូទៅណាប៉ះខ្លាំងណាស់នេះជាពិសេសវិស័យសិល្បៈវិស័យសិល្បៈនេះជាវិស័យដែលដាច់ពលាជាងគេវិស័យសិល្បៈនេះជាវិស័យដែលអន់ជាងគេសិល្បៈវាអីទេតែអលបៈលបៈនេះគឺអន់មែនទែនបាទគឺនៅក្នុងហ្នឹងគឺនិយាយចំមកដូចអាចចូលឈ្នះអញ្ចឹងហើយវិស័យសិល្បៈហ្នឹងដូចអាចចូលឈ្នះអញ្ចឹងដល់អញ្ចឹងវាគ្រប់គ្រងអត់បានណាបាទនេះគាត់តែមើលសមត្ថភាពនៃការគ្រប់គ្រងប៉ុណ្្នឹងមិនបានវិស័យសិល្បៈគាត់មិននៅក្នុងសិល្បៈដែរសិល្បៈឆ្នៃម៉ូតហើយដល់ពេលទៅគ្រប់គ្រងបានប៉ុណ្ណឹងនិយាយនេះមិនមែនចង់បន្ទុកបដាក់តែហីគាត់តែគេធ្វើប៉ុណ្្នឹងសិទ្ធិសេរីភាពគេហើយយើងមកអង្គុយហៃហួរគេមិនណែបើមិនប៉ះពាលដោយសេចក្តីថ្លៃថ្នូររបស់សង្គមជាតិបើមិនប៉ះពាល់ដល់ជាតិសាសន៍ខ្ញុំមិនខ្ចីចេញមកនិយាយទេចង់តែឯងដើរស្អីជន់ក្បាលអាណាជន់ទៅមែនទេប៉ុន្តែបើអ្នកឯងជាជនជាតិកម្ពុជាគឺវាប៉ះមកខ្ញុំដែរបាទអ្នកឯងជាខ្មែរអ្នកឯងជាកម្ពុជាប៉ះមកខ្ញុំបើអ្នកឯងធ្វើនៅក្នុងស្រុកបារាំងទៅទៅខ្មែរមែនប៉ុន្តែនៅបរទេសទៅបាទឯងឆ្នៃម៉ូតជាប់ពីប្រទេសបារាំងមកទៅបកាច់នឹងបារាំងទៅមិនបើមកបកាច់ស្រុកខ្មែរមកបកាច់ស្រុកខ្មែរហើយវាខូចដល់ខ្មែរវាខូចក្មេងខ្មែរក្មេងខ្មែរយកសម្រាប់តាមក្មេងខ្មែរគ្រប់គ្រងទៀតចូលមកជាយើងទៀតចេះមែនគេធ្វើអញ្ចឹងគេមានកំណត់កែឆ្នៃផ្លែផ្លែអាចខ្ញុំឲ្យអាចមិនមិននិយាយទេកំណត់កែឆ្នៃអញ្ចឹងអញ្ចឹងអាណាគេគិតបណ្ដាល់ហ៎អ្នកណាដែលគេគិតបណ្ដាល់អាកំណត់កែឆ្នៃអញ្ចឹងនោះខ្ញុំក៏ចេះដែរយកវេលឆ្នាំយកឲ្យមកដើរពាក់វិញនឹងមកខ្ញុំមានអីទៅខុសបើយើងគិតតាមការទៅវាមិនមែនជាការកែឆ្នៃទេមានកែឆ្នៃស្អីវាអត់មានកែឆ្នៃវាពាក្យតែកែឆ្នៃមានន័យថាវាពិបាកបាទកែឆ្នៃគឺពិបាកពិបាកណាស់ក្នុងការកែឆ្នៃមានន័យថាវាធ្វើឲ្យមានការផ្លែកអាប់ដេតពីមួយទៅមួយដូចតែពាក្យថាគេដូចថាគេចាក់បាក់អញ្ចឹងណាអានេះហៅកែឆ្នៃណាគេចាក់បាក់មកគេបន្ថែមពីលើអាម៉ូតដែលមានម៉ូតចាស់ហ្នឹងអានឹងវាពិបាកតែអាគ្រាន់តែយកស្អីឆ្នាំងមកពាក់យកអាស្អីហ្នឹងមកពាក់ហ្នឹងវាអត់ទេអានឹងវាចូលដល់រិះឈួតនឹងមិនកែឆ្នៃទេមិនមែនកែឆ្នៃទេព្រោះអានរបស់ហ្នឹងវាមានស្រាប់ហើយហ្នឹងយកមកបំពាក់លើខ្លួនឯងអត់មានពាក្យកែឆ្នៃទេស្គួតទៅឲ្យមានប្រយោជន៍ដូចជាកែរបស់អេតចាយអញ្ចឹងរបស់មិនសម្រាមរបស់ចាអញ្ចឹងគេយកទៅកែឆ្នៃវាឲ្យទៅជារបស់ទៅកែទៅអីប្រើទៅអាហ្នឹងមិនហៅកែឆ្នៃចានេះវាអត់ប្រយោជន៍ផងជីទូទៅឆ្នៃមួយក៏ដូចគ្នាដែរឆ្នៃទៅជាសម្លៀកបំពាក់ដែលយើងអាចស្លៀកបានមិនថាថោកថ្លៃឬក៏ថាមានភាពសិចស៊ីខ្លះអានេះជាការឆ្នៃមែនតែដល់ពេលទៅជាយកកតោបទៅតែមកពាក់អញ្ចឹងអានឹងវាមិនមែនជាការឆ្នៃផងតែវាអត់មានអីទៅឆ្នៃអាកតោបនេះគេចាក់ឲ្យស្រ័យហ្នឹងបាទម៉ូតរបស់កតោបមានស្រ័យបាទអូបានថានិយាយចំទៅបងប្អូនខ្ញុំមកពេលដែលនិយាយរឿងអស់ហ្នឹងខ្ញុំក្នុងនាមខ្ញុំជាមនុស្សខ្មែរម្នាក់ខ្ញុំមានសេចក្តីព្រួយបារម្ភណាស់អំពីជាតិសាសន៍របស់ខ្លួនការនិយាយនេះខ្ញុំអាចប្រើសម្ដីអសុរោះក៏ប៉ុន្តែម្នាក់ត្រូវយល់អំពីដួងចិត្តរបស់ខ្ញុំចេតនារបស់ខ្ញុំហើយតែបើខ្ញុំនិយាយអញ្ចឹងខ្ញុំមានការព្រួយបារម្ភទៅអនាគតពីព្រោះខ្ញុំមិនដឹងរស់ថ្ងៃណាគ្រប់ថ្ងៃណាទេតែបើសិនជាអនាគតមួយមនុស្សវាបដ ாய் ឲ្យទៅតាមតែអ្វីដែលយថាកម្មយៈស៊ីហើយបាទត្រូវយល់ហើយឯងក៏មិនខំ2050ដែរឆ្នៃមនុស្សវាពេលបច្ចុប្បន្នហ្នឹងអត់ទាន់ឲ្យមានប្រយោជន៍ទេហ្នឹងមានឆ្នៃទៅមុខណាទៅក្រោយហ្នឹងឆ្នៃស្អត់ប្រយោជន៍ខ្លះហើយមានអីទៀតអ្នកឆ្នៃមុខទៅឆ្នៃឲ្យវាមានការអាប់ដេតដើរទាន់សម័យជាមួយនឹងប្រទេសក្បែរខាងបាទដល់ពេលអញ្ចឹងសួរថាយកមិនឲ្យ
ឲ្យអ្នកទទួលយកម៉ូតរបស់ខ្លួននេះស្លៀកកតបហ្នឹងទៅចូលប្រឡងគេអាណាហ៊ានស្លៀកកតបចូលប្រឡងគេទៅដល់អាជាតិសាស្ត្រអតីតដែលដូចមីស្ក្រេនអីចឹងទៅចឹងមិនយកម៉ូតទៅឈ្នះបាទហើយម៉ូតស្លៀកស្អីស្លៀកកតបអូបាទមិនបានទេមនុស្សដូចឈ្នះឲ្យកុំសង្ឃឹមណាថា2050អីទៅរួចអីទៅរួចទេខ្ញុំដឹងពីព្រោះខ្ញុំជាអ្នកសិក្សាស្រាវជ្រាវប្រវត្តិសាស្ត្រឬខ្ញុំចូលចិត្តអានប្រវត្តិសាស្ត្រខ្ញុំមើលដឹងថាសង្គមយើងបើសិនជាមិនធ្វើពីឥឡូវទៅដូចផ្លូវចឹងបាទមនុស្សឯងចាប់ដើមធ្វើផ្លូវពីឥឡូវទៅហើយចឹងមនុស្សឯងក៏មិនចាក់កស៊ូមនុស្សឯងក៏ដាក់ប្រហាប់គ្រឹះវាប្រហាប់គ្រឹះវាប្រហាប់គ្រឹះវាប្រហាប់គ្រឹះទៅរហូតដល់2030មនុស្សឯងចាប់ដើមចាក់កស៊ូមានន័យថា2020ទៅ30ឆ្នាំមនុស្សឯងដើរជន់រឹងហើយតំបន់ហ្នឹងកន្លែងហ្នឹងគឺមានគ្រឹះហើយចឹងពេលដែលមនុស្សឯងចាប់ដើមចាក់កស៊ូពឹបគឺវាទៅហើយវារលងហើយហើយវារលងហើយមានន័យ2050គឺអ្នកឯងជិះទៅគឺគាត់មានប៉ះអីទេតែបើពេលបច្ចុប្បន្នគ្មានតមានគ្រឹះពីក្រុមទេនៅយដីតនជ្រៃឡើយអ្នកឯងចាក់កស៊ូពឹបឡានធំធំមកផងភ្លក់នេះជាទស្សនវិស័យរបស់យើងដែលយើងគិតប្រមាណមើលអំពី2050ទៅមុខកុំតន់គិតទាំងមន្ត្រីរដ្ឋទាំងមន្ត្រីរាជស្មើដៃគ្នាបាទរដ្ឋរកវិធីធ្វើម៉េចឲ្យបានលុយណាគួយគិតអ្មេចធ្វើចេះធ្វើចោលបានលុយក៏រាជឆ្នៃអ្មេចអត់បានលុយពីព្រោះមនុស្សវាមានកំណត់សុំទួលកំណត់អាត្មានិយមរៀងខ្លួនរដ្ឋក៏គិតធ្វើម៉េចបានលុយរាជក៏គិតម៉េចបានលុយសឹកតែប្រើល្បិចរៀងខ្លួនមនុស្សម្នាក់ដែរឆ្នៃបន្តិចធ្វើម៉េចឲ្យមានការចាប់អារម្មណ៍ដើម្បីគេចូលមើលក្នុងភេករបស់ខ្លួនឬក៏ឆ្នៃរបស់ខ្លួនដើម្បីបានលុយដូច្នេះកំណត់ទុច្ចរិតកើតឡើងសម្រាប់មនុស្សខ្មែរយើងអត់មានកំណត់ណាដែលបញ្ចូលទៅជាភាពសុចរិតទេអីធ្វើសុចរិតគេអត់មើលដូចវត្តយើងមានសិននេះអាធ្វើបេសកកម្មរុករងស្រាវជ្រាវសត្វមើល10-20គេដល់ពេលអាទុច្ចរិតអាធ្វើមករបៀបបំពុលសង្គមគេមើលរាប់រយយូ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 វាទាញតើអាមើលរាប់រយអញឈប់ធ្វើឈប់ធ្វើទៅអាមនុស្សដែលធ្វើមេត្តាល្អៗគេលែងធ្វើតែនិយាយគេថាចំណែនគេទៀតមិនមែនចំណែនទេប៉ុន្តែផលវិបាករបស់សង្គមវាមិនមែនកើតពេលឥឡូវណាកើតពេលអនាគតដ៏វែងឆ្ងាយមួយនៅពេលដែលអ្នកប្រមើលមើលអំពីរឿងអស់ហ្នឹងអត់ដឹងអូខេខ្ញុំចង់ដល់ហ្នឹងជាចុងក្រោយសូមរំលឹកបងប្អូនទាំងអស់គ្នាថាអ្វីដែលយើងលើកឡើងមកគឺយើងចង់ឲ្យទាំងអស់គ្នាបានពិចារណាជាពិសេសសម័យខ្លួនដូចបងអែមរៀមអញ្ចឹងណាដូចគាត់ធ្វើអញ្ចឹងយើងមិនពេញចិត្តនឹងទៅធ្វើគាត់ទេយើងចង់មកវាប៉ះពាល់យើងឃើញទូទៅហើយគឺវាប៉ះពាល់ទៅដល់គេឈ្មោះជាតិរបស់យើងហើយជាពិសេសការច្នៃរបស់គាត់ហ្នឹងបើយើងគិតទៅដូចវាមិនមែនជាការច្នៃទេដាក់កតបដាក់អីឬក៏វាហួសពេកវាហួសពីការគិតសម័យសម័យដើម្បីឲ្យបានស្អាតស្អំអញ្ចឹងណាបងប្អូនដែលបានដឹងបងប្អូនពិចារណាទៅដោយសារតែរឿងហ្នឹងវាប៉ះពាល់ដល់សង្គមយើងលើកយកមកនិយាយហើយតកតងទៅនឹងសង្គមជាតិយើងដឹងហើយថាប្រទេសមួយរឹងមាំវាត្រូវការធនធានមនុស្សហើយបើធនធានមនុស្សយើងខ្សោយអន់ហើយចុះគោលដៅរបស់រដ្ឋាភិបាលដែលដាក់ទៅក្នុងមុខថាទៅរួយបាទ2050ខាងមុខហ្នឹង25ឆ្នាំ26ឆ្នាំទៅមុខទៀតហ្នឹងតើវាគ្រប់គ្រាន់ទេពេលវេលានឹងក្នុងការរៀបចំទាំងធនធានមនុស្សទាំងគ្រប់វិស័យទាំងអស់ដើម្បីឲ្យប្រទេសខ្លាយទៅជាប្រទេសអ្នកមានឬក៏ជាប្រទេសដែលអភិវឌ្ឍប្រកួតប្រជែងនៅក្នុងតំបន់អាស៊ីឬក៏អាស៊ីអាគ្នេយ៍ហ្នឹងអញ្ចឹងយើងក៏ជាពលរដ្ឋដែរយើងជួយគិតគូរគ្នាហើយយើងក៏ជាអ្នកដែលធ្វើផលិតវីដេអូផលិតមេតការបង្ហាញក្នុងផ្នែកវត្តសាសផ្នែករករកអីផ្សេងផ្សេងអញ្ចឹងទៅទោះបីចំណែកតូចក្តីតែយើងព្យាយាមធ្វើម៉េចឲ្យបានជាប្រយោជន៍ទៅដល់បងប្អូនជាអ្នកទស្សនាទាំងនៅក្នុងស្រុកទាំងនៅឯជុំវិញពិភពលោកតែម្ដងអញ្ចឹងតកតងទៅនឹងរឿងទាំងអស់នេះបងប្អូនពិចារណាទៅឃើញថាអ្វីដែលមានប្រយោជន៍យើងគ្រប់យើងគ្រប់ត្រយើងស្រឡាញ់មែនទេយើងរីករាយយើងសាទរតែបើវាប៉ះពាល់ហើយវាមានមិនត្រឹមតែសិតទេវាមើលទៅវាហាក់ដូចជាវាលើសពីសិតទៅទៀតវាលើសពីសិតទៅទៀតអាហ្នឹងក៏យើងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំក៏មិនរីករាយមិនសាទរដែរទាំងអស់ជាទូទៅខ្ញុំដឹងថាវីដេអូដែលខ្ញុំនិយាយអញ្ចឹងមានឲ្យបងប្អូនពេលខ្លះគាត់ចូលចិត្តទេបាទតែមិនចាំណា
ថាសម្ដីដែលខ្ញុំប្រើនេះគឺខ្ញុំមិនប្រើជាមួយទស្សនិកជនទេបាទខ្ញុំប្រើជាមួយមនុស្សថោកគឺខ្ញុំប្រើសម្ដីអញ្ចឹងបាទធម្មតាមនុស្សខ្លះតែវាមើលតែហួហេតុពេកមនុស្សខ្លះខ្ញុំត្រូវប្រើសម្ដីអញ្ចឹងបើនិយាយជាមួយទស្សនិកជនខ្ញុំមិនប្រើសម្ដីអញ្ចឹងទេមានតែខ្ញុំចង់ផ្ញើសម្ដីរបស់ខ្ញុំដែលខ្ញុំនិយាយទៅប្រហែលទៅកាន់អែមរៀមផ្ទាល់តែម្ដងបាទបើសិនជាអែមរៀមមើលវីដេអូឬមិនមើលក៏ដោយមានន័យថាអែមរៀមត្រូវតែមានការកែប្រែណាមនុស្សបាទអញ្ចឹងខ្ញុំសូមអធិស្ឋានពីវីដេអូនេះពីព្រោះវាមានសម្ដីអសរុះច្រើនណាព្រោះមានបងប្អូនខ្លះគាត់ខមមិនបងចន្ទីនិយាយអក្រក់អក្រក់សម្ដីអសរុះអញ្ចឹងបាទប៉ុន្តែអាវីដេអូដែលសម្ដីអសរុះនេះពីជនគឺវាបាញ់ឈ្មោះទៅលើតែបុគ្គលដែលវាគួរតែអសរុះទេតែសម្រាប់បងប្អូនស្ដាប់ពេលខ្លះវាស្គាល់តិចឯងតែអត់អីទេគាត់ថាអាចទទួលយកបានគាត់ថានេះជាពាក្យសម្ដីដែលផ្ញើទៅបុគ្គលដែលអសកម្មក្នុងសង្គមអូខេបន្តអរគុណច្រើនបងអញ្ចឹងយើងមិនមានអីច្រើនទេយើងមានតែប៉ុណ្្នឹងទេហើយជូនពរបងប្អូនសុខភាពល្អយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបសួរបងប្អូនខ្ញុំសូមណែនាំសិភៅចក្រភពកម្ពុជាទេពីលេខ1ដល់0ដែលនិយាយអំពីរបាក់សัตว์ខ្មែរនិងព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងប្រវត្តិសាស្ត្រដូច្នេះបងប្អូនអាចសិក្សាស្វែងយល់បន្ថែមនៅក្នុងសិភៅនេះបានចំណែកសិភៅទី2គឺមានចំណងជើងថាការចាប់ផ្ដើមនិងទីបញ្ចប់របស់ជនកុម្មុយនីស្តខ្មែរបងប្អូនអាចស្វែងយល់បន្ថែមអំពីការកកើតឡើងនៃជនកុម្មុយនីស្តសោកនាដកម្មនិងការកាន់អំណាចរបស់ជនកុម្មុយនីស្តតាមរយៈសិភៅមួយនេះបានហើយបងប្អូនក៏អាចតំណងជីវសិភៅតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់